សារអប់រំជាអតិភិបអំពីជំងឺ Covid-19 1. អ្នកមកពីបរទេសសូមនៅតែក្នុងផ្ទះរយៈពេល14ថ្ងៃដើម្បីការពារការឆ្លងជំងឺ Covid-19 រាប់ចាប់ពីថ្ងៃចូលមកប្រទេសកម្ពុជាវិញ 2. បើលោកអ្នកមានរោគសញ្ញាយ៉ាងតិចមួយក្នុងចំណោមរោគសញ្ញាដូចជាគ្រុនក្តៅយ៉ាងតិច38អង្សាសេក្អកហៀសសំបោរឈឺបំពង់កពិបាកដកដង្ហើមនិងមានប្រវត្តិធ្វើដំណើរមកពីប្រទេសផ្សេងទៀតក្នុងអំឡុងពេល14ថ្ងៃមុនចេញរោគសញ្ញាសូមទាក់ទងទូរស័ព្ទលេខ115ជាបន្ទាន់និងទី3បើលោកអ្នកបានប៉ះពាល់ឬមានប្រវត្តិប៉ះពាល់ជាមួយអ្នកជំងឺ Covid-19 ដែលបញ្ជាក់ពីមន្ទីរពិសោធន៍ថាវិជ្ជមានសូមទាក់ទងទូរស័ព្ទលេខ115ជាបន្ទាន់ដើម្បីទទួលការពិគ្រោះយោបល់ថែទាំសុខភាពអ្នកសូមអរគុណអូក្លែសោះសោះហើយនេះពីណាមកពុកម៉ែកំពុងរៀនវិញហើយរយកូនក៏មានមួយចង់ប្រាប់តាទីងនឹងនឹងកូនមានដំណឹងចង់ប្រាប់ពុកម៉ែបៀបថែខ្លួនពុកនឹងម៉ែកុំឲ្យឆ្លងរោគខ្លួនពុកនឹងម៉ែកុំឲ្យឆ្លងរោគយើងការពារខ្លួនពី Covid-19 បានដោយលាងដៃទាំងឲ្យត្រឹមត្រូវទាំងយប់ទាំងថ្ងៃត្រូវខំគ្មីថ្មីលាងឲ្យញឹកញាប់ត្រូវខំគ្មីថ្មីលាងឲ្យញឹកញាប់យើងលាងដៃជាមួយទឹកស្អាតនិងសាប៊ូឲ្យបាន40វិនាទីឬប្រើអាកុលឬជែលលាងដៃក៏បានអើកូនកូនឯងលាងឲ្យម៉ែមើលតិចមើលតាទីងនឹងនឹងពុកម៉ែកុំប្រឹងលាងតាមសម្រួលឲ្យសពកន្លែងឲ្យត្រឹមត្រូវស្រួលមិនតតួកូវីដ19ទៅមិនតតួកូវីដ19លាងដៃឲ្យស្អាតមិនព្រួយឆ្លងមេរោគសារអប់រំជាអតិភិបអំពីជំងឺកូវីដ19 1. អ្នកមកពីបរទេសសូមនៅតែក្នុងផ្ទះរយៈពេល14ថ្ងៃដើម្បីការពារការឆ្លងជំងឺកូវីដ19រាប់ចាប់ពីថ្ងៃចូលមកប្រទេសកម្ពុជាវិញ 2.បើលោកអ្នកមានរោគសញ្ញាយ៉ាងតិចមួយក្នុងចំណោមរោគសញ្ញាដូចជាគ្រុនក្តៅយ៉ាងតិច38អង្សាសេក្អកហៀសសំបោរឈឺបំពង់កពិបាកដកដង្ហើមនិងមានប្រវត្តិធ្វើដំណើរមកពីប្រទេសផ្សេងទៀតក្នុងអំឡុងពេល14ថ្ងៃមុនចេញរោគសញ្ញាសូមទាក់ទងទូរស័ព្ទលេខ115ជាបន្ទាន់និងទី3បើលោកអ្នកបានប៉ះពាល់ឬមានប្រវត្តិប៉ះពាល់ជាមួយអ្នកជំងឺ Covid-19 ដែលបញ្ជាក់ពីមន្ទីរពិសោធន៍ថាវិជ្ជមានសូមទាក់ទងទូរស័ព្ទលេខ115ជាបន្ទាន់ដើម្បីទទួលការពិគ្រោះយោបល់ថែទាំសុខភាពអ្នកសូមអរគុណអ
មានអ្នកស្លាប់នឹងឆ្លងជំងឺ Covid 19 ច្រើនទៅច្រើនទៅហ្នឹងគួរខ្លាចដល់ហើយកុំខ្លាចបងសៃហាជំងឺហ្នឹងវាកាចសាហាវមែនក៏ប៉ុន្តែយើងអាចការពារខ្លួនយើងនិងអ្នកដទៃមិនឲ្យឆ្លងបានតាចុះគេការពារមិនទៅយើងអាចការពារបានតាមវិធីងាយៗដូចជាលាងដៃឲ្យបានញឹកញាប់ជាមួយសាប៊ូនិងទឹកស្អាតឬទឹកអាកុលលាងដៃខ្ទប់មាត់នៅច្រមុះនៅពេលក្អកកណ្ដាស់ដល់កន្សែងក្រដាសឬដៃកែងដៃពាក់ម៉ាស់និងបោះចោលឲ្យបានត្រឹមត្រូវដើម្បីជៀសវាងចម្លងជំងឺទៅអ្នកដទៃជៀសវាងប៉ះពាល់ភ្នែកមាត់និងច្រមុះជៀសវាងប៉ះពាល់ជិតស្និទ្ធជាមួយអ្នកមានជំងឺគ្រុនក្ដៅក្អកឬផ្ដាសាយចំអិនអាហារសាច់និងសូដឲ្យបានឆ្អិនល្អជៀសវាងប៉ះពាល់ជាមួយសត្វព្រៃឬទៅកន្លែងចិញ្ចឹមសត្វដោយគ្មានពាក់សម្ភារៈការពារខ្លួនសម្រាប់ព័ត៌មានបន្ថែមសូមតាក់ទងទូរស័ព្ទលេខ115ដល់អត្តកថាសារអប់រំជាអតិភិបអំពីជំងឺ Covid 19 1អ្នកមកពីបរទេសសូមនៅតែក្នុងផ្ទះរយៈពេល14ថ្ងៃដើម្បីការពារការឆ្លងជំងឺ Covid 19រាប់ចាប់ពីថ្ងៃចូលមកប្រទេសកម្ពុជាវិញ2បើលោកអ្នកមានរោគសញ្ញាយ៉ាងតិច1ក្នុងចំណោមរោគសញ្ញាដូចជាគ្រុនក្តៅយ៉ាងតិច38អង្សាសេក្អកហៀសសំបោរឈឺបំពង់កពិបាកដកដង្ហើមនិងមានប្រវត្តិធ្វើដំណើរមកពីប្រទេសផ្សេងទៀតក្នុងអំឡុងពេល14ថ្ងៃមុនចេញរោគសញ្ញាសូមតាក់ទងទូរស័ព្ទលេខ115ជាបន្ទាន់និងទី3បើលោកអ្នកបានប៉ះពាល់ឬមានប្រវត្តិប៉ះពាល់ជាមួយអ្នកជំងឺ Covid 19 ដែលបញ្ជាក់ពីមន្ទីរពិសោធន៍ថាវិជ្ជមានសូមតាក់ទងទូរស័ព្ទលេខ115ជាបន្ទាន់ដើម្បីទទួលការពិគ្រោះយោបល់ថែទាំសុខភាពអ្នកសូមអរគុណអូក្លាយទៅសោះហើយនេះពីណាមកពុកម៉ែក៏មកពីរៀនវិញហើយអត់ហើយកូនក៏មានអ្នកមួយចង់ប្រាប់តាទីងនឹងនឹងកូនមានដំណឹងចង់ប្រាប់ពុកម៉ែពីរឿងការពារនិងរបៀបថែខ្លួនពុកនឹងម៉ែកុំឲ្យឆ្លងរោគខ្លួនពុកនឹងម៉ែកុំឲ្យឆ្លងរោគយើងការពារខ្លួនCovid-19 បានដោយលាងដៃទាំងឲ្យត្រឹមត្រូវទាំងយប់ទាំងថ្ងៃត្រូវខំគ្មីថ្មីលាងឲ្យញឹកញាប់ត្រូវខំគ្មីថ្មីលាងឲ្យញឹកញាប់យើងលាងដៃជាមួយទឹកស្អាតនិងសាប៊ូឲ្យបាន40វិនាទីឬប្រើអាកុលឬជែលលាងដៃក៏បានអើកូនកូនឯងលាងឲ្យម៉ែមើលតិចមើលស្អាតមិនព្រួយឆ្លងមេរោគអូក្លាយទៅសោះហើយនេះពីណាមកពុកម៉ែក៏មកពីរៀនវិញហើយអត់ហើយកូនក៏មានអ្នកមួយចង់ប្រាប់តាទីងនឹងនឹងកូនមានដំណឹងចង់ប្រាប់ពុកម៉ែពីរឿងការពារនិងរបៀបថែ
រឹមត្រូវទាំងយប់ទាំងថ្ងៃត្រូវខំគ្នាថ្មីលាងឲ្យញឹកញាប់ត្រូវខំគ្នាថ្មីលាងឲ្យញឹកញាប់យើងលាងដៃជាមួយទឹកស្អាតនិងសាប៊ូឲ្យបាន40វិនាទីឬប្រើអាកុលឬជែលលាងដៃក៏បានអើកូនកូនឯងលាងឲ្យម៉ែមើលតិចមើលស្អាតមិនព្រួយឆ្លងមេរោគសារអប់រំជាអតិភិបអំពីជំងឺ COVID-19 1អ្នកមកពីបរទេសសូមនៅតែក្នុងផ្ទះរយៈពេល14ថ្ងៃដើម្បីការពារការឆ្លងជំងឺ COVID-19 រាប់ចាប់ពីថ្ងៃចូលមកប្រទេសកម្ពុជាវិញ2បើលោកអ្នកមានរោគសញ្ញាយ៉ាងតិចមួយក្នុងចំណោមរោគសញ្ញាដូចជាគ្រុនក្តៅយ៉ាងតិច38អង្សាសេក្អកហៀសំបោរឈឺបំពង់កពិបាកដកដង្ហើមនិងមានប្រវត្តិធ្វើដំណើរមកពីប្រទេសផ្សេងទៀតក្នុងអំឡុងពេល14ថ្ងៃមុនចេញរោគសញ្ញាសូមតាក់ទងទូរស័ព្ទលេខ115ជាបន្ទាន់និងទី3បើលោកអ្នកបានប៉ះពាល់ឬមានប្រវត្តិប៉ះពាល់ជាមួយអ្នកជំងឺ COVID-19 ដែលបញ្ជាក់ពីមន្ទីរពិសោធន៍ថាវិជ្ជមានសូមតាក់ទងទូរស័ព្ទលេខ115ជាបន្ទាន់ដើម្បីទទួលការពិគ្រោះយោបល់ថែទាំសុខភាពអ្នកសូមអរគុណអ្នកស្លាប់នឹងឆ្លងជំងឺ COVID-19 ច្រើនទៅច្រើនទៅហ្នឹងគួរខ្លាចដល់ហើយកុំខ្លាចបងសៃហាជំងឺហ្នឹងវាកាចសាហាវមែនក៏ប៉ុន្តែយើងអាចការពារខ្លួនយើងនិងអ្នកដទៃមិនឲ្យឆ្លងបានតាចុះគេការពារមិនទៅយើងអាចការពារបានតាមវិធីងាយៗដូចជាលាងដៃឲ្យបានញឹកញាប់ជាមួយសាប៊ូនិងទឹកស្អាតឬទឹកអាកុលលាងដៃຕົកមាត់នៅច្រមុះនៅពេលក្អកកណ្ដាស់ដល់កន្សែងក្រដាស់ឬដល់កែងដៃពាក់ម៉ាស់និងបោះចោលឲ្យបានត្រឹមត្រូវដើម្បីជៀសវាងចំណងជំងឺទៅអ្នកដទៃជៀសវាងប៉ះពាល់ភ្នែកមាត់និងច្រមុះជៀសវាងប៉ះពាល់ជិតស្និទ្ធជាមួយអ្នកមានជំងឺគ្រុនក្តៅក្អកឬផ្ដាសាយចំអិនអាហារសាច់និងសូដឲ្យបានឆ្អិនល្អជៀសវាងប៉ះពាល់ជាមួយសត្វព្រៃឬទៅកន្លែងចិញ្ចឹមសត្វដោយគ្មានពាក់សម្ភារៈការពារខ្លួនសម្រាប់ព័ត៌មានបន្ថែមសូមតាក់ទងទូរស័ព្ទលេខ115ដល់អត្តកថាសារអប់រំជាអតិភិបអំពីជំងឺ COVID-19 1អ្នកមកពីបរទេសសូមនៅតែក្នុងផ្ទះរយៈពេល14ថ្ងៃដើម្បីការពារការឆ្លងជំងឺ COVID-19 រាប់ចាប់ពីថ្ងៃចូលមកប្រទេសកម្ពុជាវិញ2បើលោកអ្នកមានរោគសញ្ញាយ៉ាងតិចមួយក្នុងចំណោមរោគសញ្ញាដូចជាគ្រុនក្តៅយ៉ាងតិច38អង្សាសេក្អកហៀសំបោរឈឺបំពង់កពិបាកដកដង្ហើមនិងមានប្រវត្តិធ្វើដំណើរមកពីប្រទេសផ្សេងទៀតក្នុងអំឡុងពេល14ថ្ងៃមុនចេញរោគសញ្ញាសូមតាក់ទងទូរស័ព្ទលេខ115ជាបន្ទាន់និងទី3
បើលោកអ្នកបានប៉ះពាល់ឬមានប្រវត្តិប៉ះពាល់ជាមួយអ្នកជំងឺ COVID-19 ដែលបញ្ជាក់ពីមន្ទីរពិសោធន៍ថាវិជ្ជមានសូមតាក់ទងទូរស័ព្ទលេខ115ជាបន្ទាន់ដើម្បីទទួលការពិគ្រោះយោបល់ថែទាំសុខភាពអ្នកសូមអរគុណអូក្លាយទៅសោះហើយនេះពីណាមកបុកម៉ែក៏មកព្រៀនផងហើយក៏មានអ្នកមួយចង់ប្រាប់តាទីងនឹងនឹងកូនមានដំណឹងចង់ប្រាប់បុកម៉ែពីរឿងការពារនិងរបៀបថែខ្លួនបុកនឹងម៉ែកុំឲ្យឆ្លងរោគខ្លួនបុកនឹងម៉ែកុំឲ្យឆ្លងរោគយើងការពារខ្លួនCOVID-19 បានដោយលាងដៃទាំងឲ្យត្រឹមត្រូវទាំងយប់ទាំងថ្ងៃត្រូវខំគ្នាថ្មីលាងឲ្យញឹកញាប់ត្រូវខំគ្នាថ្មីលាងឲ្យញឹកញាប់យើងលាងដៃជាមួយទឹកស្អាតនិងសាប៊ូឲ្យបាន40វិនាទីឬប្រើអាកុលឬជែលលាងដៃក៏បានអើកូនកូនឯងលាងឲ្យម៉ែមើលតិចមើលស្អាតមិនព្រួយឆ្លងមេរោគអូក្លាយទៅសោះហើយនេះពីណាមកបុកម៉ែក៏មកព្រៀនផងហើយអត់ឲ្យទៅក៏មានអ្នកមួយចង់ប្រាប់តាទីងនឹងនឹងកូនមានដំណឹងចង់ប្រាប់បុកម៉ែពីរឿងការពារនិងរបៀបថែខ្លួនបុកនឹងម៉ែកុំឲ្យឆ្លងរោគខ្លួនបុកនឹងយើងការពារខ្លួនពី COVID-19 បានដោយលាងដៃទាំងឲ្យត្រឹមត្រូវទាំងយប់ទាំងថ្ងៃត្រូវខំគ្នាថ្មីលាងឲ្យញឹកញាប់ត្រូវខំគ្នាថ្មីលាងឲ្យញឹកញាប់យើងលាងដៃជាមួយទឹកស្អាតនិងសាប៊ូឲ្យបាន40វិនាទីឬប្រើអាកុលឬជែលលាងដៃក៏បានអើកូនកូនឯងលាងឲ្យម៉ែមើលតិចមើលតតទីងនឹងនឹងបុកម៉ែកុំប្រឹងលាងតាមសម្រួលឲ្យសពកន្លែងឲ្យត្រឹមត្រូវស្រួលទើបមិនតទួកូវីដ19ទើបមិនតទួកូវីដ19លាងដៃឲ្យស្អាតមិនព្រួយឆ្លងមេរោគសារអប់រំជាអតិភិបអំពីជំងឺ COVID-19 1. អ្នកមកពីបរទេសសូមនៅតែក្នុងផ្ទះរយៈពេល14ថ្ងៃដើម្បីការពារការឆ្លងជំងឺ COVID-19 រាប់ចាប់ពីថ្ងៃចូលមកប្រទេសកម្ពុជាវិញ 2. បើលោកអ្នកមានរោគសញ្ញាយ៉ាងតិចមួយក្នុងចំណោមរោគសញ្ញាដូចជាគ្រុនក្តៅយ៉ាងតិច38អង្សាសេក្អកហៀសំបោរឈឺបំពង់កពិបាកដកដង្ហើមនឹងមានប្រវត្តិធ្វើដំណើរមកពីប្រទេសផ្សេងទៀតក្នុងអំឡុងពេល14ថ្ងៃមុនចេញរោគសញ្ញា
សូមតាក់ទងទូរស័ព្ទលេខ115ជាបន្ទាន់និងទី3បើលោកអ្នកបានប៉ះពាល់ឬមានប្រវត្តិប៉ះពាល់ជាមួយអ្នកជំងឺ COVID-19 ដែលបញ្ជាក់ពីមន្ទីរពិសោធន៍ថាវិជ្ជមានសូមតាក់ទងទូរស័ព្ទលេខ115ជាបន្ទាន់ដើម្បីទទួលការពិគ្រោះយោបល់ថែទាំសុខភាពអ្នកសូមអរគុណសារអប់រំជាអតិភិបអំពីជំងឺ COVID-19 1. អ្នកមកពីបរទេសសូមនៅតែក្នុងផ្ទះរយៈពេល14ថ្ងៃដើម្បីការពារការឆ្លងជំងឺ COVID-19